ានអារម្មណ៍ថាឯកាណាស់មានពេលខ្លាំងនឹកមនុស្សសំខាន់មនុស្សដែលធ្លាប់ប្រច័ណ្ឌតែងតែនៅក្បែរគ្នាតើពេលនេះបាត់អ្នកទៅណាចាំបានទីយើងធ្លាប់សន្យាទោះយ៉ាងណាក៏មិនចោលគ្នាតែវេលាទៀមទាតម្រូវឲ្យយើងបែកទោះប្រកែកក៏គ្មានបានការស្នេហាមួយនេះឈឺចាំលែងទ្រូងស្ទើរប្រាំងពេលបាត់បង់រូបគេដឹងទេថាខ្ញុំស្រឡាញ់នាងណាស់បាត់ម្ចាស់នំមានជាក្រោយសូមសងជួបទៀតសូមយើងកុំឃ្លាតដូចជាតិនេះអីសូមយើងកុំឃ្លាតដូចជាតិនេះ